ូនបងឆ្ងល់ទេថាហើយអ្វីបានជាក្រូចឆ្មារមានរសជាតិជូរនិងអាចផ្ដល់កម្លាំងឲ្យយើងបានទៀតនោះតោះតាមដានស្ដាប់ទាំងអស់គ្នាមូលហេតុដែលនាំឲ្យក្រូចឆ្មារមានរសជាតិជូរនោះគឺដោយព្រោះតែជាតិទឹកនៅក្នុងក្រូចឆ្មារមានជាតិអាស៊ីតប្រហែល 5% ទៅ 6% និងមានប្រូតេអ៊ីនប្រហែល 2.2% ដែលធ្វើឲ្យមានរសជាតិជូរក្នុងក្រូចឆ្មារមួយផ្លែមានជីវជាតិច្រើនដូចជាវីតាមីន B6 វីតាមីន A វីតាមីន C វីតាមីន E កាល់ស្យូមជាតិដែកម៉ាញ៉េស្យូមប៉ូតាស្យូមនិងប្រូតេអ៊ីនដែលអាចជួយព្យាបាលករណីជាច្រើនដូចជារំលាយអាហារទល់លាមកដាច់ខ្លួននិងបញ្ហាមាត់ធ្មេញជាដើមក្រូចឆ្មារមានគុណសម្បត្តិច្រើនណាស់សម្រាប់សុខភាពហើយក៏ជាភេសជ្ជៈដ៏ឆ្ងាញ់ដែលធ្វើឲ្យអារម្មណ៍ស្រស់ស្រាយផងដែរលើពីនេះទៅទៀតវាជាគ្រឿងផ្សំដ៏សំខាន់ដែលបន្ថែមរសជាតិឲ្យម្ហូបអាហាររបស់បងប្អូនមានរសជាតិឆ្ងាញ់ពិសាហើយយើងក៏អាចយកវាមកលេងជាល្បែងកំសាន្តផងដែរ